បាទសួស្តីបងប្អូនទាំងគ្នាដែលក៏តែងតែតាមដានទស្សនានៅវីដេអូរបស់ខ្ញុំបាទនៅថ្ងៃនេះដែរគឺខ្ញុំនឹងធ្វើការបង្ហាញទៅដល់ពុកម៉ែបងប្អូនជាមួយទៅនឹងកម្មវិធីមួយទៀតហើយដែលយើងអាចធ្វើការរកលុយជាមួយវាបានដោយគ្រាន់តែធ្វើការមើលនៅវិជ្ជាកម្មឬក៏ការធ្វើការ spin នៅប្រចាំថ្ងៃណាបងប្អូនទាំងគ្នាបាទអញ្ចឹងសម្រាប់បងប្អូនដែលមិនទាន់បានធ្វើការចុច Subscribe នៅ Channel របស់ខ្ញុំអញ្ចឹងបងប្អូនជួយចុច Subscribe ម្នាក់មួយទៅដើម្បីទទួលបាននៅវីដេអូថ្មីៗពាក់ព័ន្ធទៅនឹងការរកលុយតាមប្រព័ន្ធអនឡាញបាទអញ្ចឹងសម្រាប់បងប្អូនដែលគាត់ចង់ធ្វើការរកលុយតាមប្រព័ន្ធអនឡាញគឺខ្ញុំបាទគឺមាន2 Channel សម្រាប់ឲ្យបងប្អូនធ្វើការជ្រើសរើសនៅក្នុងការមើលលេងនៅកម្មវិធី game ឬក៏កម្មវិធីរកលុយផ្សេងៗបាទអញ្ចឹងនៅក្នុង Channel ធីរដ្ឋានេះគឺខ្ញុំបានធ្វើការបង្ហាញពីការរកលុយជាមួយទៅនឹងកម្មវិធីអនឡាញដូចគ្នាបងប្អូនទាំងគ្នាបាទគឺខ្ញុំបានធ្វើការបង្ហាញពីកម្មវិធីអនឡាញឬក៏បង្កើតនៅកាបូបលុយផ្សេងៗបាទអញ្ចឹងនៅក្នុង channel មួយទៀតបាទនៅក្នុង channel Mr. Rothamani KX គឺខ្ញុំបានធ្វើការបង្ហាញទៅដល់បងប្អូនពាក់ព័ន្ធទៅនឹងការរកលុយតាមប្រព័ន្ធអនឡាញដូចគ្នាបាទឬក៏ការធ្វើការរកលុយសម្រាប់ទៅការបុកហ្គេមឬក៏ការបង្កើតនៅហ្គេមការបង្កើតនៅការបុកហ្គេមណាបងប្អូនទាំងគ្នាបាទអូខេអញ្ចឹងសម្រាប់បងប្អូនមិនទាន់ចុច Subscribe បងប្អូនជួយចុច Subscribe ម្នាក់មួយទៅបងប្អូនទាំងគ្នាបាទបងប្អូនធ្វើការចុច Subscribe ម្នាក់មួយបាទចុច Subscribe មួយមកបន្តមកទៀតបងប្អូនធ្វើការបើកនៅសញ្ញាកណ្ដឹងដើម្បីទទួលបាននៅវីដេអូថ្មីពាក់ព័ន្ធទៅនឹងការរកលុយបាទអញ្ចឹងបងប្អូនចុចលើសញ្ញាកណ្ដឹងនេះមកបន្តមកបងប្អូនចុចលើពាក្យថា all បាទចុចលើពាក្យថា all ឬជាការស្រេចតែម្ដងបាទអូខេអញ្ចឹងកុំឲ្យខាតពេលជាមួយទៅនឹងកម្មវិធីមួយនេះបាទអញ្ចឹងបងប្អូនឧទាហរណ៍នៅក្នុងបងប្អូនកំពុងតែមើលនៅវីដេអូមួយនេះបាទបងប្អូនកំពុងតែមើលនៅវីដេអូមួយនេះអញ្ចឹងបាទបងប្អូនកន្លែងមើលនៅត្រង់ចំណុចនេះកន្លែងសញ្ញាព្រួយចុះក្រោមនេះមកបងប្អូនកន្លែងមើលសញ្ញាព្រួយចុះក្រោមបាទបន្ទាប់មកពេលបងប្អូននឹងឃើញពាក្យថាទាញយកកម្មវិធីតែម្ដងបាទអញ្ចឹងបងប្អូនចុចលើពាក្យនឹងតែម្ដងចុចលើសញ្ញាព្រួយនឹងមកបាទsorry ចុចលើសញ្ញាព្រួយត្រង់ចំណុចនេះបាទអញ្ចឹងវានឹងនាំបងប្អូនចូលទៅកាន់ Play Store តែម្ដងបាទវានឹងនាំបងប្អូនចូលទៅកាន់ Play Store បាទអញ្ចឹងអធិស្ឋានដោយសារ internet ខ្ញុំរឿង slow បន្តិចបាទអញ្ចឹងវានឹងចេញជាទម្រង់បែបនេះបងប្អូនទាំងគ្នាបាទអញ្ចឹងយើងចូលមកពាក្យថាបើកនៅក្នុងកម្មវិធី Play Store បាទអញ្ចឹងចុចលើត្រង់ចំណុចនេះមកបាទអញ្ចឹងវានឹងនាំបងប្អូនទៅចូលទៅកាន់ Play Store តែម្ដងបាទអញ្ចឹងវានាំយើងទៅចូលទៅកាន់ Play Store ដើម្បីងាយស្រួលនៅក្នុងការសម្រាប់នៅក្នុងការ download តែម្ដងបាទអញ្ចឹងដោយសារតែខ្ញុំបានធ្វើការ download រួចរាល់ហើយបងប្អូនទាំងគ្នាបាទអញ្ចឹងបងប្អូនបើសិនជាបងប្អូនមិនទាន់បាន download បងប្អូនចុចលើពាក្យថា download តែម្ដងបាទនេះដោយសារតែខ្ញុំបានធ្វើការ download រួចរាល់ហើយអញ្ចឹងខ្ញុំចុចលើពាក្យថា open តែម្ដងបាទចំពោះកម្មវិធីមួយនេះគឺខ្ញុំធានាជូនបងប្អូនទាំងគ្នាបាទគឺយើងអាចធ្វើការដកលុយបានជាមួយវា 100% តែម្ដងបាទគឺដកបានជាមួយ 100% ដោយសារតែខ្ញុំបានឃើញបរទេសគាត់បានធ្វើការបង្ហាញនៅវិក័យប័ត្រជាមួយទៅនឹងការដកលុយជាមួយទៅនឹងកម្មវិធី game មួយនេះបាទអញ្ចឹងមកដល់ត្រង់ចំណុចនេះគឺយើងយកពាក្យថា sign in ឬក៏ sign up បាទត្រង់ចំណុចនេះគឺជាពាណិជ្ជកម្មបាទយើងចុចខ្វែងចោលមកបាទអញ្ចឹងយើងយកពាក្យថា sign up with email តែម្ដងបាទយើងយកពាក្យថា sign up with email បាទអូខេអញ្ចឹងមកដល់ត្រង់ចំណុចនេះកន្លែង full name បាទអញ្ចឹងបងប្អូនឃើញហើយត្រង់ចំណុចកន្លែង enter full name បាទអញ្ចឹងខ្ញុំសូមដាក់ឈ្មោះរបស់ខ្ញុំតែម្ដងបាទដាក់ឈ្មោះរបស់ខ្ញុំបាទរដ្ឋាបាទ enter your email បាទអញ្ចឹងធ្វើដាក់នៅ email របស់បងប្អូនបាទអញ្ចឹងខ្ញុំដាក់ email មួយនេះបាទត្រង់ចំណុចនេះគឺ password បងប្អូនអ្នកគ្នាបាទអញ្ចឹងយើងធ្វើការដាក់ password មកបាទខ្ញុំដាក់ password របស់ខ្ញុំបាទអូខេបន្ទាប់ពីបានដាក់ password រួចរាល់ហើយយើងចុចលើពាក្យលើផ្អប់ត្រង់ចំណុចនេះចុចលើពាក្យ agree បន្ទាប់មកទៀតបងប្អូនចុចលើពាក្យថា set up តែម្ដងបាទអញ្ចឹងមកដល់ត្រង់ចំណុចនេះបងប្អូនត្រូវតែធ្វើការដាក់នៅកូដណាបងប្អូនអ្នកគ្នាបាទបើមិនជាបងប្អូនមិនដាក់កូដទេគឺបងប្អូនមិនអាចធ្វើការដំណើរការបានទេបាទអញ្ចឹងបងប្អូនអាចកលេចមើលបានកូដដែលខ្ញុំបានបង្ហាញបងប្អូននៅខាងឆ្វេងដៃនៃវីដេអូបាទបងប្អូនអាចយកកូដនេះដាក់បានបើមិនជាបងប្អូនមិនមានកូដដាក់ទេបាទអូខេអញ្ចឹងខ្ញុំសូមធ្វើការបំពេញកូដមិត្តភ័ក្តិរបស់ខ្ញុំសិនបាទអូខេបាទបន្ទាប់ពីខ្ញុំបានធ្វើការបំពេញកូដរួចដល់ហើយខ្ញុំចុចលើពាក្យថា submit បាទអូខេអញ្ចឹងវានឹងដំណើរការបងប្អូនអ្នកគ្នាបាទធ្វើការរកចាំបន្តិចសិនបាទអូខេអញ្ចឹងវាដាក់ successful ក្នុងការ create បាទអញ្ចឹងខ្ញុំធ្វើការដាក់នៅ email របស់ខ្ញុំបាទធ្វើការ log in ចូលមួយសារទៀតណាបងប្អូនគ្នាបាទជឿវានឹងនាំយើងមកចូលកាន់ទម្រង់ដើមដើម្បីឲ្យយើងធ្វើការ log in បាទជាមួយទៅនឹង email ជាមួយនឹង password បាទខ្ញុំធ្វើការដាក់ចូលជាមួយនឹង email និង password តែម្ដងបាទអូខេអញ្ចឹងខ្ញុំចុចលើពាក្យថា sign in តែម្ដងដើម្បីចូលទៅកាន់ក្នុង app នេះតែម្ដងបាទអូខេអញ្ចឹងមកដល់ត្រង់ចំណុចនេះគឺវានឹងឲ្យយើងធ្វើការ sell ណាអញ្ចឹងយើងធ្វើការ sell មួយតុកទៅបាទដើម្បីងាយស្រួលបាទអូខេអ
ចឹងមកដល់ត្រង់ចំណុចនេះបាទក្នុងដល់កន្លែងចំណុចដែលយើងធ្វើការរកប្រាក់ណាបងប្អូនគ្នាបាទចឹងបងប្អូនឃើញហើយត្រង់ចំណុចនេះគឺ00ទាំងអស់បាទគឺ00បាទចឹងបងប្អូនមើលត្រង់ចំណុចនេះកន្លែងwatch video បាទគឺការ view នៅ video ដើម្បីទទួលបាននៅបន្ទុកណាបងប្អូនគ្នាបាទចឹងយើងចុចលើពាក្យថា not send នៅខាងក្រោមបាទចឹងយើងធ្វើការ click នៅមើលនៅ video បងប្អូនគ្នាបាទយើងធ្វើការមើលនៅ video ត្រង់ចំណុចនេះបាទយើងចុចលើ video នេះមកបាទ watch video បាទយើងធ្វើការអស់វាមកបាទអូខេចឹងបងប្អូនខ្ញុំជឿជាក់ថាបងប្អូនប្រកាសជាយល់ហើយក្នុងការមើលវីដេអូនេះបាទចឹងបងប្អូនធ្វើការមើលវីដេអូវាសិនបាទចឹងគាត់តែខ្ញុំចុចចូលគឺខ្ញុំទទួលបាន10កាក់តែម្ដងបាទចឹងខ្ញុំចុចចូលមួយសារទៀតបាទគឺចូលទៅវាមានភាពរញ៉េរញ៉ៃបន្តិចណាបងប្អូនគ្នាបាទចឹងខ្ញុំអស់មួយវាមកបាទខ្ញុំអស់វាមកហើយវានឹងចេញលោតនាំយើងទៅកាន់នេះបងប្អូនឃើញនាទីវាលោតណាបងប្អូនគ្នាបាទចឹងនៅពេលដែលចេញបែបនេះហើយបងប្អូនអាចចុច back មកវិញបាននេះបងប្អូនគ្នាបាទអាចចុច back នៅលើអេក្រង់ទូរស័ព្ទរបស់បងប្អូនបាទយើងចុច back បន្តទៀតមកបាទអូខេអញ្ចឹងយើងនឹងទទួលបាននេះយើងទទួលបាន20ហើយបងប្អូនគ្នាបាទអញ្ចឹងយើងអាចធ្វើការ view add នៅវីដេអូនេះបាន10ដងក្នុងមួយថ្ងៃណាបងប្អូនគ្នាបាទអញ្ចឹងបងប្អូនចុចពាក្យថា watch អញ្ចឹងបងប្អូននឹងឃើញត្រង់ចំណុចនេះបាទបងប្អូននឹងឃើញត្រង់ចំណុចនេះគឺនាទីណាបងប្អូនគ្នាបាទនឹងឃើញនាទីត្រង់ចំណុចនេះគឺនៅពេលដែលអស់នាទីហ្នឹងគឺវានឹងឡើងសាច់ប្រាក់លុយរបស់យើងនៅត្រង់ចំណុចនេះតែម្ដងបាទអញ្ចឹងយើងធ្វើការចេញមកវិញមកបាទយើងចេញមកវិញបាទគឺយើងគឺតម្រូវធ្វើម៉េចឲ្យយើងចូលទៅក្នុងកម្មវិធីហ្នឹងបាទយើងចូលទៅក្នុង ad ហ្នឹងបាទបន្តមកទៀតយើងចុចថយក្រោយមកបងប្អូនគ្នាបាទអូខេអញ្ចឹងយើងទទួលបាន30ហើយបងប្អូនគ្នាបាទគឺវាងាយមែនតើក្នុងការរកបន្ទុកកាក់ណាអូខេអញ្ចឹងមកដល់ត្រង់ចំណុចនេះបាទគឺត្រង់ចំណុចនៅក្នុងការកោសដូចយើងកោសរង្វាន់ណាបងប្អូនគ្នាបាទយើងចុចកោសរង្វាន់បាទយើងចុចលើសញ្ញាព្រួយនេះមកបាទយើងចុចលើនេះហ្មងបាទយើងចុចលើត្រង់ចំណុចនេះបាទកន្លែងរូបកដោនេះមកបងប្អូនគ្នាបាទយើងចុចលើកន្លែងរូបកដោទៀតដើម្បីធ្វើការលេងធ្វើការកោសឆ្នោតកោសសងតំណាងតែម្ដងបាទអញ្ចឹងយើងធ្វើការយកម្រាមដៃរបស់យើងកោសឆោតលើត្រង់ចំណុចនេះបាទដើម្បីទទួលខ្វាញ់ណាបងប្អូនគ្នាបាទអូខេអញ្ចឹងយើងទទួលបាន13ខ្វាញ់បន្ថែមទៀតតែម្ដងបាទងាយមែនតើបងប្អូនគ្នាបាទឥឡូវយើងចុចថយក្រោយវិញបាទយើងមើលនៅពាណិជ្ជកម្មមួយបាទយើងមើលនៅពាណិជ្ជកម្មរបស់វាបាទអញ្ចឹងឲ្យចប់ពាណិជ្ជកម្មមកបាទយើងធ្វើចប់ពាណិជ្ជកម្មមកបងប្អូនគ្នាបាទអូខេអញ្ចឹងនៅពេលចប់ពាណិជ្ជកម្មវានឹងចេញសញ្ញាខ្វាញ់យើងចុចសញ្ញាខ្វាញ់នេះមកបាទបន្តមកទៀតឲ្យនាទីវាដើរអស់មកយើងធ្វើការចុចខ្វែងទៀតតែម្ដងបាញ់ចុចខ្វែងទៀតមកអូខេបាទនេះគឺជាការលបងប្រាជ្ញារបស់យើងបាទ10បូក0ស្មើប្រមាណបាទអញ្ចឹងយើងដាក់ស្មើ10មកវិញបាទចុច submit បាទអូខេទទួលបានបន្ថែមទៀតហើយបាទអញ្ចឹងយើងនេះគឺជាពាណិជ្ជកម្មរបស់វាបាទបងប្អូនគ្នាគឺជាពាណិជ្ជកម្មបាទយើងចុចលើពាក្យថា not send តែម្ដងបាទអញ្ចឹងយើងចុចលើពាក្យថា collect ខ្វាញ់តែម្ដងបាទអញ្ចឹងវានឹងនាំយើងឲ្យទៅមើលពាណិជ្ជកម្មទៀតហើយបាទអញ្ចឹងយើងឃើញកន្លែងឃើញត្រង់ខាងក្រោមនេះពាក្យថា not send យើងចុចទៅ not send តែម្ដងបាទអញ្ចឹងមកដល់ត្រង់ចំណុចនេះមួយទៀតបាទគឺគេឲ្យយើងសួរគេសួរយើង19បូកជាមួយទៅនឹង14ស្មើប្រមាណបាទគឺ23បាទ23បន្តមកយើងចុចលើពាក្យថា submitអូខេអញ្ចឹងយើងទទួលបានរង្វាន់ទៀតបាទអញ្ចឹងយើងចុចលើ not send ទៀតមកបាទគឺយើងចុចលើពាក្យ not send បន្តមកយើងចុចលើពាក្យថា collect ខ្វាញ់ទៀតតែម្ដងបាទគឺងាយស្រួលមែនតើបងប្អូនគ្នាបាទជាមួយទៅនឹងការរកកាប់ឬរកបន្ទុកនៅត្រង់ចំណុចនេះបាទនៅត្រង់កម្មវិធីមួយនេះណាអូខេអញ្ចឹងយើងមកមើលនៅមុខងារមួយទៀតដែលយើងអាចធ្វើការរកលុយជាមួយវាបានដោយងាយស្រួលមួយមុខងារមួយទៀតបាទគឺដោយការណែនាំមិត្តភ័ក្តិណាបងប្អូនគ្នាបាទអញ្ចឹងយើងចូលមកកន្លែងនេះកន្លែងរូបត្រី3នេះមកបន្ទាប់មកបងប្អូននឹងឃើញ referral បាទកន្លែងរូបមនុស្សបាទអញ្ចឹងបងប្អូនធ្វើការណែនាំមិត្តភ័ក្តិបងប្អូនដើម្បីឲ្យគាត់ធ្វើការឲ្យគាត់យកលេខកូដរបស់គាត់លេខកូដរបស់យើងណាទៅដាក់នៅត្រង់ចំណុចក្នុងការណែនាំដែលខ្ញុំបានបង្ហាញនៅខាងដើមហ្នឹងគឺយើងនឹងទទួលបានទឹកប្រាក់បន្ថែមជាមួយទៅនឹងការរកប្រាក់ណាបងប្អូនគ្នាបាទគឺងាយស្រួលមែនតើគ្រាន់តែធ្វើការយកលេខកូដហ្នឹងឲ្យគាត់ធ្វើការ download ទៅហើយយកលេខកូដហ្នឹងឲ្យគាត់ដាក់ដើម្បីទទួលបានបន្ទុកបន្ថែមជាមួយទៅនឹងការនៅវីដេអូណាអូខេអញ្ចឹងការដកលុយជាមួយវាបាទយើងចូលមកមើលនៃការដកលុយជាមួយវាតែម្ដងបាទយើងចូលមកកាន់ track 3យើងយកពាក្យយើងមកមើលកន្លែងមកពាក្យថា redeem បាទយើងមកមើលពាក្យថា redeem បាទអូខេអញ្ចឹងមកដល់ត្រង់ចំណុចនេះគឺវាឲ្យយើងធ្វើការ select ជ្រើសរើសនៅកាបូបលុយតែម្ដងបាទយើង select មកត្រង់នេះគឺមានPayPal ឬក៏អីផ្សេងទៀតដែលយើងមិនស្គាល់ណាយើងដាក់ PayPal មកបន្តមកយើងយកដាក់ត្រង់ចំណុចនេះគឺ email PayPal របស់យើង
ឬក៏ដល់ត្រង់ចំណុចនេះយើងដាក់ចំនួនទឹកលុយដែលយើងដកបាទគឺយើងអាចដកបានចាប់ពី$5ឡើងទៅដល់$20ណាបងប្អូនគ្នាបាទគឺបន្តមកទៀតយើងចុចលើពាក្យថា submit ទៅ withdraw ទៅគឺអូខេបងប្អូនគ្នាបាទអូខេអញ្ចឹងវីដេអូនេះគឺដូចជាអត់មានអីត្រូវសាំញ៉ាំឬក៏បង្ហាញបងប្អូនច្រើនទេបាទបើសិនជាបងប្អូនឆ្ងល់ត្រង់ណាបងប្អូនអាចទៅការចូលទៅ link Telegram ដែលខ្ញុំបានបង្ហាញបងប្អូននៅខាងក្រោម description ដូចគ្នាបាទហើយកុំភ្លេចជួយចុច subscribe ដើម្បីទទួលបាននៅវីដេអូ update ថ្មីពាក់ព័ន្ធទៅនឹងការរកលុយជាមួយកម្មវិធីមួយនេះឬក៏ការដកលុយជាមួយកម្មវិធីមួយនេះតែម្ដងបាទអញ្ចឹងអរគុណច្រើនសម្រាប់បងប្អូនដែលតែងតែតាមដានទស្សនានៅវីដេអូរបស់ខ្ញុំណាជួបគ្នានៅវីដេអូក្រោយណាអរគុណច្រើនសម្រាប់ការតាមដានទស្សនាពីដើមរហូតដល់ចប់បាទអរគុណ